ំបីយើងខ្ញុំសូមស្វាគមន៍តើបងមានចម្ងល់អីពាក់ព័ន្ធនឹង SP 168យើងខ្ញុំទេអាចសួរខ្ញុំបានប៉ុន្តែ SP អឺមកកដោលហ៎អូយមកផ្ទះខូចខាតអានេះញាក់ខូចញាក់ខូចអូយចំដៃនេះអូនេះរកអត់ចេះប្រទេសចក្រានផ្ទះនេះមានស្រាច់ចំដៃនេះមកដប់អស់រីគួយអូអញកំពុងតែត្រូវការដោផងຕົកគេបន្តទៅដល់មានយើងខ្ញុំសូមស្វាគមន៍តើបងមានចម្ងល់អីពាក់ព័ន្ធនឹង SP 168យើងខ្ញុំទេអាចសួរខ្ញុំបានប៉ុន្តែ SP អ្ហាមកលើក SP ចុះមានច្រើនមកច្រើនមានមកដូចគេតាមអតិថិជនអូល្អណាស់គ្រប់មូលបងចាំបានអាល្អល្អណាដែលថាលាងស្លាស់ស្លាស់ជ្រះជ្រះស្អាតស្អាតចឹងណាអូចាំបងគ្នាជូនបងមាំមាំទៀតមកចឹងបងថារ៉ូដូអានេះមានទ្វារលក់មែនចាលក់ទ្វារបងទ្វារគ្រប់ប្រភេទបងកាន់ដៃទ្វារអីទ្វារមានទាំងអស់នេះអីតែពាក់ព័ន្ធនឹងទ្វារមានទាំងអស់ទេដែលលក់អានោះណាពេលបងចង់ដូរទ្វារនេះបងចង់ដូរអាទ្វារគាត់ទ្វារឈើនេះចាបងប្រទេសទ្វារបងទ្វារឈើអញ្ចឹងមកចង់ដូរដាក់ទ្វារឈើអញ្ចឹងដែរចាបងចាបានតែអាទ្វារផ្សេងពើសពើនេះបងមានប្រកាសដូរទេអត់ចាចាបងចាពើមាសមែនចាទ្វារមាសអត់បានដៃទ្វារមាសបងកាន់ដៃទ្វារនេះគេ SP នេះឈ្មោះរបស់កន្លែងបោះដុំនិងលក់រៀដុំនិងលក់អេទ្វារបន្ទប់គេងបន្ទប់ទៅថាគេ SP មករហូតដល់បាយកន្លែងហ្នឹងតែមកទួពាក់ពេញក៏អត់ដឹងដែរ SP មានភេកមានអីបោះគេដែរភេកគេមិនបានដឹងទេនេះតែ SP អីនេះតែលក់ទ្វារក៏លក់អីអញមិនឃើញរូបទ្វារអញ្ចឹងមកសួរបានមើលឈ្មោះហាងទេចាទ្វារលោកបង្កាន់ដៃទ្វារមានទាំងសិតតែបើមានបើទ្វារមានឯងរកដោមួយតែមានគ្មាន SP 168ប៉ុណ្ណោះឯងកន្លែងកោះចប់អឺកន្លែងទីលក់ទ្វារអន្តឈ្មោះកាន SP នោះណាតើអត់ឲ្យយកទ្វារមួយដោមួយមកចាចង់បានទ្វារប្រភេទណាដែរបងដោដាក់ទ្វារជើងនឹងមួយមកអាទ្វារផ្សេងបងអត់ចង់បានទេចាបងចាអញ្ចឹងបងអាចទុកលេខទូរស័ព្ទសម្រាប់ពួកខ្ញុំតាក់ទងទៅខាងបងនឹងយកទៅឲ្យបងបងអូខេចាំខមកណាខ្ញុំឡើងចាចាំខមកបងមកសិន12 មិនដល់ចាចាបងចាអរគុណជួយចិត្តអូខេចាំបងនេះលេខបងទេស្គប់ទ្វារបងនេះដល់ឲ្យអត់ហឹមចាំពេលខលទៅបងមិនលើកលើកបងប្រាប់ទីតាំងទ្វារបងអញនៅអត់ចាត់ថាឆ្លាក់ឈ្មោះ SP 168ទីទៀត brand name logo អត់ទៅឡើយមកឈ្មោះឯងឈ្មោះទៅដល់គ្នាឯងមួយស្អាតណាស្អាតបងស្អាតមក8ដល់ទីណាចាបងចាអរគុណច្រើនអរគុណទៅហើយបាទសូមខន្តីនឹងអភ័យទោសផងពុកម៉ែបងប្អូនដែលបានថតនៅខាងមុខផ្លាកយីហោរបស់បងដែលមានឈ្មោះថា SP 168អត់មានបំណងថានឹងយកមកពីបហាឬក៏និយាយមានល្អចំពោះយីហោផ្លាកលក់ទ្វារនឹងដែរប៉ុន្តែបើសិនជាម្ចាស់អាជីវកម្មមួយនេះបានឃើញក៏សូមមេត្តាកាន់តែអភ័យទោសឲ្យបងផងហើយបើសិនជាពុកម៉ែបងប្អូនត្រូវការទ្វារមាននោះអាចទៅទៅក្នុងលេខទូរស័ព្ទដែលមាននៅក្នុងបដាអាជីវកម្មនេះទៅហើយទីតាំងបើកក្នុងខេត្តសៀមរាប
មួយវិញទៀតបើសិនជាពុកម៉ែបងប្អូនត្រូវការរបស់របរប្រើប្រាស់ប្រចាំថ្ងៃដូចជាហ្វូមលាមកថ្នាំដុសថ្មញច្រដុសថ្មញប្រដាប់កោពុកម៉ែឬក៏សាប៊ូបោកខោសាប៊ូហ្វូមលាមកឯណានោះដែលត្រូវការប្រើប្រាស់ជាប្រចាំថ្ងៃពុកម៉ែបងប្អូនអាចទៅមកក្នុងเพจឬក៏ឆាតនៅក្នុងเพจរបស់ខ្ញុំបានឬក៏ខមមិនខាងក្រោមដើម្បីទទួលបានការទិញនិងការជួយ support គ្រប់ត្រួតរបស់បងប្អូនផងទាំងការលក់ផលិតផលនេះបើសិនជាពុកម៉ែបងប្អូនត្រូវការជាអាចទៅរជាឆាតមកក្នុងเพจរបស់ខ្ញុំបានចំពោះតម្លៃវិញគឺពិសេសជូនបងប្អូនតែម្ដងហើយបើសិនជាចុះឈ្មោះជាសមាជិកដើម្បីប្រើប្រាស់ផលិតផលដែលត្រូវការប្រើប្រាស់ជាប្រចាំថ្ងៃហ្នឹងខាងខ្ញុំនឹងបញ្ចុះតម្លៃជូន 25% តែម្ដងហើយក៏សូមអរគុណច្រើនដល់ពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូមួយនេះជួបគ្នាវីដេអូក្រោយទៀតណាមួយទៀត Complete Follow Page មួយនេះមួយផងណាពេកថ្មីមានឈ្មោះថា Polyming បាទសូមអរគុណសូមជម្រាបលា